បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនឥឡូវយើងចូលបានថ្មីបានមកកេះទៀតហើយពុកម៉ែបងប្អូនហ្នឹងហើយចាំនឹកមើលអស់គ្នាបានម៉ាក់អីដែរពុកម៉ែបងប្អូននិយាយរួមទៅបានយើងចូលពីច្រើន iPhone បានយើងបង្ហោះពុកម៉ែបងប្អូនយើងចាំពិនិត្យមើលអស់គ្នាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនឥឡូវយើងចូលបាន iPhone 12ពុកម៉ែបងប្អូន iPhone 12ពុកម៉ែបងប្អូនទឹកសុកគេពុកម៉ែបងប្អូនចូលបានបានគ្រប់ពុកម៉ែបងប្អូនរៀងច្រើនដែរ iPhone 12សិតតែពណ៌ស្វាយពុកម៉ែបងប្អូនពណ៌ពេញនិយមខ្ញុំសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការ iPhone Oppo Vivo អីហ្នឹងពុកម៉ែបងប្អូនអាចមករកបាននៅហាងអេងអ៊ូពុកម៉ែបងប្អូនមានទាំងបងរំលោះទិញដាច់វាយដូរពុកម៉ែបងប្អូនហ្នឹងហើយថាវាយដូរទិញដាច់បងរំលោះពុកម៉ែបងប្អូនត្រូវការអាចមករកបានមាន iPhone 12ពុកម៉ែបងប្អូនចូលបានរៀងច្រើនដែរនិយាយរួមទៅហាងលក់លក់តែវ៉ាន់ស៊ីនសំណុំទឹកសុកគេថាទឹកសុកគេពុកម៉ែបងប្អូនមិនចេះតែទឹកសុកខ្មែរក៏ថាមិនទឹកសុកគេដែរពុកម៉ែបងប្អូននិយាយរួមទៅអ្នកលក់តើមានភាពស្មោះត្រង់ពុកម៉ែបងប្អូនបានយើងលក់ដូរដាច់ហើយរីកចម្រើនទៅមុខម៉ែបងប្អូនចូលបាន iPhone 12 12សុតមកពុកម៉ែបងប្អូនសិននេះសម្រាប់ពុកម៉ែបងប្អូនដែលបកកែរើសអីមកមកសុត iPhone 12យើងបើកកាត់យប់ពុកម៉ែបងប្អូនថ្ងៃមុនបើកកាត់យប់ទៅហេងឥឡូវយើងបើកកាត់យប់ទៀតដើម្បីបានហេងអូចូលបាន13 Pro Max អីដែរពុកម៉ែបងប្អូន13 Pro Max ណា13 Pro Max ពុកម៉ែបងប្អូនចូលបាន4ទៀត13 Pro Max បាទនិយាយរួមទៅសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការ iPhone មួយទឹកស្រុកគេស៊ីនសំណុំអត់មានដែរកោះឲ្យពុកម៉ែបងប្អូនអីវ៉ាន់យកមកដាក់លក់តែម្ដងបោះទៅដីឲ្យពុកម៉ែបងប្អូនគឺមាននៅហាងអេងអ៊ូឲ្យពុកម៉ែបងប្អូនទីតាំងស្រួលរកពុកម៉ែបងប្អូននៅជាប់ផ្លូវ51តែម្ដងនិយាយរួមទៅបើពុកម៉ែបងប្អូនជិះមកពីខាងថ្នល់ទៅពុកម៉ែបងប្អូននៅខាងឆ្វេងដៃមានផ្លាក Vivo មួយឈ្មោះអេងអ៊ូហ្នឹងពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនជិះមកពីខាងឧដុង្គពុកម៉ែបងប្អូនគឺនៅខាងស្ដាំដៃអញ្ចឹងពុកម៉ែបងប្អូនដែលចង់ដឹងច្បាស់ទាក់ទងលេខទូរស័ព្ទខាងក្រោមអរគុណច្រើនពុកម៉ែបងប្អូន។